បាទការចតបាទចុះបាទរបស់ម៉ូតូទៅចតបាទចុះបាទតាមខាងផ្លូវហ្នឹងអត់ឲ្យមានការចុះចតតាមលើទីផ្លូវទៅតាមការគាត់ទៀតអីហ្នឹងបាទរង់ចំណតឲ្យចតហ្នឹង